នាំមកជូនដល់ឈឺរយសាច់ดុំប្រើនីអូទិកាបំអរគុណប្រិមត្តទរទស្ស័យជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិបាទលទ្ធផលការប្រកួតបាល់ទាត់នៅក្នុងក្របខ័ណ្ឌព្រីមលីករដូវកាល2022 2023ឈានចូលដល់សប្តាហ៍ទី21ហើយក្រុមខ្លះក៏ឈានចូលដល់សប្តាហ៍ទី22ផងដែរ បាទការប្រពីយប់នេះបាទកីឡាករអង់គ្លេស Hurricane គឺបំបីកំណត់ត្រាចាស់របស់ក្លឹបហើយបន្ទាប់ពីកីឡាករវ័យ29ឆ្នាំរូបនេះសុតមួយគ្រាប់នៅនាទីទី15ជួយឲ្យម្ចាស់ផ្ទះមွန်ខ្នាយមាសទៅតាមស្ពឺយកឈ្នះក្រុមជើងឯចាស់ Manchester City 1-0ហើយកីឡាករอซองตินរ៉ូមីរ៉ូបាទគឺទទួលកាតក្រហមនៅនាទីបាទគឺ87 លទ្ធផលបែបនេះគឺវាទប់ស្កាត់ក្រុមលោកប៉េកគូឌីឡានៅបន្ទុកត្រឹងដដាលពោមាន45បន្ទុកក្នុងការប្រកួត21ដងតាមពីក្រោយអាសនៈចំនួន5បន្ទុកហើយស្ពឺថាត់នៅចំណាត់ថ្នាក់ទី5គឺមានតែ39បន្ទុកតែប៉ុណ្ណោះហ្គ្រីខេនគឺសុតបញ្ចូលទីបាន267គ្រាប់ក្នុងការបង្ហាញខ្លួន416ប្រកួតឲ្យស្ពឺខណៈពេលវិរៈបរិសមុនលោកក្រាវេស បាទគឺសុតបាន266គ្រាប់បន្ទាប់ពីលេងបាន379ប្រកួតハរីខេនក៏សុតបញ្ចោតទីបាន200គ្រាប់នៅក្នុងក្របខណ្ឌព្រីមលីកផងដែរមានតែអាឡាំងជឺរទេសុតបានច្រើនជាងគេនៅក្នុងប្រវត្តិសាស្ត្រព្រីមលីកចាប់តាំងពីឆ្នាំ92 93មកដល់ពេលនេះគឺមានអាយុ30ឆ្នាំនោះគឺគេសុតបាន260គ្រាប់ហើយវែនរូនីសុតបាន208គ្រាប់បាទគឺស្ថិតនៅចំណាត់ថ្នាក់ទី2 ដែលគ្រូបងវឹកថ្មីគឺអេវើតុនទទួលបាន3ពិន្ទុដ៏មានសារៈសំខាន់សម្រាប់ក្រុមលោកសែនដេឈីពលគឺបានយកឈ្នះបាទគឺអាសណាល់នៅ Godison Park បាទគឺការប្រកួតណាត់ដំបងរបស់គាត់បាទគឺឈ្នះអាសណាល់1-0ដែលស៊ុតបញ្ចូលទីដោយខ្សែការពារកណ្ដាលចែមបាទគឺត្រាសូស្គីនៅនាទី60ជាការទទួលបានជ័យជម្នះលើកទី1ក្នុងការប្រកួត11ដងសម្រាប់អេវើតុនមាន18ពិន្ទុប្រកួត21ដង Arsenal ប្រកួត20ដងមាន50ពិន្ទុនាំមុខ Manchester City ចំនួន5ពិន្ទុដដែលបន្ទាប់ពីទទួលគឺបានគឺលេងល្អគឺសម្រាប់គឺការប្រកួតមួយគូទៀតគឺថាគឺម៉ាកូរ៉ាហ្វតបន្ទាប់ពីឈ្នះជាកីឡាករលេងល្អប្រចាំខែគេសុទ្ធបានទៀតឲ្យក្រុម Manchester United Dynasaur កីឡាករ10នាក់យកឈ្នះ Crystal Palace គឺ2ទៅ1 ក្នុងនោះប៊ឺណូវ៉ានណេសទាត់ពេលទី1គ្រាប់នៅនាទីទី7បាកូរ៉ាហ្វតទាត់គ្រាប់ទី2នៅនាទី62និងកាសេមេរ៉ូទទួលកាតក្រហមនៅនាទី70ខណៈបេស្លូបគឺស៊ុតមួយគ្រាប់ឲ្យគ្រីស្តាល់ផាលេសនៅនាទី76លទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោកអេរីតិនហែកមាន40 42ពិន្ទុប្រកួត21ដងគ្រីស្តាល់ផាលេសក្រោមការដឹកនាំរបស់អតីតកីឡាករអាសណាល់ប៉ាទីកអេវរ៉ានោះប៉ាទីក អៃវ៉ារ៉ានោះបាទគេថាមាន24បន្ទក់ប្រកួតបាទគឺ21ដងបាទដាលៃបាទគឺក្រុមលោកជូលៀនបាទគឺមួយប្រកួតទៀតបាទគឺបានយកឈ្នះទៅលើបាទគឺលីវើភូលយ៉ាងចាស់ដៃតែម្ដងបាទនៅក្នុងបាទលទ្ធផល3ទល់0ឯណោះបាទគឺធ្វើឲ្យក្រុមបាទគឺវុលវថាមថុនយកឈ្នះលីវើភូល ដែលកីឡាករមាត់ទីបខ្សែការពាររបស់លោកយើចិនខាប់ហ្នឹងគឺធ្វើឲ្យចូលទីខ្លួនឯងនៅនាទីទី5ដូចសិនបាទគឺសុតគ្រាប់ទី2នៅនាទីទី12នៅនេវ៉ាសបាទគឺសុតគ្រាប់ទី3នៅនាទី71វាធ្វើឲ្យក្រុមវ៉ុលវ៉ូថាមថុនឈរនៅលេខ15ប្រកួត21ដងមាន20ពិន្ទុលីវើភូឈរនៅលេខ10នៅក្នុងតារាងប្រកួត20ដងមានតែ29ពិន្ទុតែបំណ ណឡាយកីឡាករចំណូលថ្មីគឺអេនโซហ្វឺណាន់ដេសគឺដែលមានតម្លៃថ្លៃផ្ទេគឺផ្ទេថ្លៃនោះបាទនៅព្រីមលីកបាក់ចូលលេងឲ្យឆែលស៊ីជ្រើសដំងប៉ុន្តែมันអាចជួយឲ្យឆែលស៊ីល្អនៅណឡាយទេបានត្រឹមតែស្មើនៅហ្វូលហាម0ទល់នឹង0លទ្ធផលបែបនេះវាធ្វើឲ្យក្រុមបាក់គឺឆែលស៊ីមាន30ពិន្ទុប្រកួត21ដងហ្វូលហាមមាន32ពិន្ទុប្រកួត22ដង ក្រុមកំពុងតែលំបាកគឺវេសហាមយូណៃធីតទទួលបានគឺគឺមួយបន្ទុកគឺបន្ទាប់ពីប្រកួតស្មារជាមួយនៅញូខាសលយូណៃធីតគឺមួយទល់មួយនៅសែមចិនផាកវិនសនសុតមួយគ្រាប់នៅនាទីទី3ឲ្យមកចាប់ផ្ទះញូខាសលយូណៃធីតខណៈពេលលូកាសបាបាគូតាគឺសុតមួយគ្រាប់ឲ្យវេសហាមតាមស្មារនៅនាទី32គឺថាវេសហាមមាន19ពិន្ទុប្រកួត21ដងញូខាសលយូណៃធីត មាន40ពិន្ទុក្នុងការប្រកួត21ដងរបស់ខ្លួនដライនៅក្នុងក្របខ័ណ្ឌព្រលីកាប្រទេសអាលម៉ង់វិញគឺកីឡាករគឺសាប់សៀនហាឡឺដែលទៅបតែជាពីជំងឺគឺមហារាជនោះបាទលោកចាប់ផ្ដើមគឺចូលប្រកួតឲ្យក្រុមដុតម៉ុនឲ្យសុតគ្រាប់ទី1ឲ្យដុតម៉ុនយកឈ្នះវ៉ៃប៊ឺក5ទល់1ដែលសល់កីឡាករតែ10នាក់លទ្ធផលបែបនេះវាធ្វើឲ្យក្រុមបូរីស៊ドットម៉ុនមាន37ពិន្ទុប្រកួត16ដង ไฟบัคប្រគួត19ដងមាន34ពិន្ទុដលាយក្រុមមួយមួយប្រគួតទៀតបាយុញៀនបេកលីងក៏ទទួលបាន3ពិន្ទុដែរមានសារៈសំខាន់ដែរបន្ទាប់ពីយល់ឈ្នះក្រុមម៉ៃ05ពីតុលា1កីឡាករបេករេននិងកីឡាករសាប់បាសៀន2សុទ្ធមួយគ្រាប់ម្នាក់ឲ្យក្រុមយុញៀនបេកលីងនៅនាទី32និង84ស្របពេលដែលម៉ៃ05ធ្វើបានមួយគ្រាប់ដោយកីឡាករអេកាតសិនមកគឺនៅនាទី78 ទោះជាយ៉ាងណាក៏ដោយបាក់លីងបាទគឺមាន39បន្ទុកប្រគួត19ដងម៉ៃ05មាន23បន្ទុកក្នុងការប្រគួត19ដងការពីយុបមិញបាទគឺក្រុមជើងឯកចាស់បូដេលីកាគឺបញ្ញ័នម៉ានិកបានយកឈ្នះម្ចាស់ផ្ទះវ៉ូសប៊ឺក4ទល់នឹង2បាទនៅក្នុងការប្រគួតនោះគេសង្កេតឃើញថាថូម៉ាសមូលើខូមែនគូមិកមូស៊ីឡាបាទសិតតែសុទ្ធបញ្ចូលទីមួយគ្រាប់ម្ណែបាទរួមជាមួយនឹងកីឡាករ រੋសាដេស៊ីវ៉ាគូមិកទទួលបានករ horm នៅនទី54បាទលទ្ធផលបែបនេះបាយ៉ន់ម៉ានិកបានឈ ót ទីកម្ពុជាតារាងហើយគឺមាន40ពិន្ទុនាំមុខក្រុមយូញៀនបាក់លីងថាត់នៅលេខ2មាន39ពិន្ទុហ្វេសប៊ុកមាន29ពិន្ទុក្នុងការប្រកួត19ដងដាឡៃបាទគឺលេអូណេ마ស៊ីបាទនៅតែធ្វើបានល្អបាទគឺឲ្យក្រុមបាទគឺប៉ារីសសាំងសែម៉ែនតដាលនៅក្នុងក្របខ័ណ្ឌលីកអងរបស់ប្រទេសបារាំង កេសុតមួយគ្រាប់ឲ្យក្រុមជើងឯកប៉ារីសតាមពីក្រោយយកឈ្នះទូលូស២ទល់នឹង១បាទកីឡាករហូឡង់បាទគឺ فان ដិនប៊ូមែនសុតមួយគ្រាប់ឲ្យទូលូសនៅនាទី20ប៉ុន្តែហាគីមីនិងមេស៊ីសុតមួយគ្រាប់ម្នាក់នៅនាទី38និង58ជួយឲ្យបារីសបាទគឺបាទគឺទទួលបាន៣ពិន្ទុឲ្យមេស៊ីសុតគ្រាប់ទី10ឲ្យបារីសក្នុងការប្រកួត15ប្រកួតបាទខណៈ PE អែមប៉ាបេមិនបានចូលលេងទេដោយសារមានរបួស ដែល lain នៅក្នុងក្របខ័ណ្ឌបាទគឺឡាលីกาរបស់ប្រទេសអេស្ប៉ាញក្រុមអទិតកោម៉ា дри តបាទគឺទទួលបានតែមួយពិន្ទុទេបន្ទាប់ពីស្មើនឹងកាតាហ្វេមួយទល់នឹងមួយបាទហើយក្នុងនោះដែរបាទគេហៅថាអទិតកោម៉ា дри តមាន35ពិន្ទុក្នុងការប្រកួត20ដងចំណាយក្រុមកាតាហ្វេឆ្នាំនេះធ្លាក់ខ្លាំងទៅលេខ19មានតែ18ពិន្ទុតែប៉นาะ ដាឡៃក្រុមអេស៊ីបាសេឡូណាសង្ឃឹមថានឹងទទួលបានជើងឯឡាលីกาជាលើកទី27ដងក្នុងប្រវត្តិសាស្ត្ររបស់ក្លឹបបន្ទាប់ពីទទួលបាន3ពិន្ទុទៀតហើយមាន8ពិន្ទុនាំមុខក្រុមជើងឯចាស់គឺរៀលマ ட் រីតយុបមិនគេបានយកឈ្នះក្រុមស៊ីវិយ៉ា3-0ដែលធ្វើបានដោយជូឌីអាបានៅនាទី58កាវីនាទី70និងរ៉ាហ្វីញ៉ានាទី79 លទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោកសាវីណេដេសបាសេឡូណាប្រកួត20ដងមាន53ពិន្ទុបាទគេហៅថាសំដែងក្រុមស៊ីវិយ៉ាមានតែ21ពិន្ទុទេតែប៉ាណោះដឡៃក្រុមជើងឯចាស់បាទគឺរៀម៉េត្រីតចាញ់ម្ចាស់ផ្ទះរៀម៉ាយូកាបាទគឺ1ទល់នឹង0ដែលកីឡាករណាចូធ្វើឲ្យចូលទីខ្លួនឯងនៅនាទីទី13នេះគឺជាការទទួលបានជោគជ័យជាលើកដំបូងសម្រាប់ក្រុមរៀម៉ាយូកាដែលឈ្នះទៅលើក្រុមរៀម៉េត្រីតបាទចាប់តាំងពីឆ្នាំ2019មក ហើយក៏ជាការទទួលបានជ័យជម្នះទៅលើក្រុមរៀលម៉ាដ្រីតជាលើកដំបូងក្នុងការប្រកួត14ប្រកួតចុងក្រោយនេះរៀលម៉ាយូកាបណ្តាយឈ្នះទេទើបតែឈ្នះជាលើកដំបូងរៀលម៉ាដ្រីតបាទគឺឈរនៅលេខ2បាទគឺមាន45ពិន្ទុបាទតាមពីក្រោយបាសេឡូណាបាទគឺ8ពិន្ទុហើយរៀលម៉ាយូកាមាន28ពិន្ទុស្ថិតនៅចំណាត់ថ្នាក់ទី10នៅក្នុងតារាងបាទគឺឡាលីกาរបស់ប្រទេសអេស្ប៉ាញ ដឡាយបាទគឺយើងកុំអោយបាត់ឈ្មោះរណាល់ដូតែមើលលីកអាជីពរបស់ក្រុមប្រទេសអារ៉ាប៊ីសាអូឌីតបន្តិចទៅបាទរណាល់ដូសុទ្ធគ្រាប់ពេលថ្ងៃទីបានមួយគ្រាប់ឲ្យក្រុមអាល់ណាស៊ើតាមស្មារតីម្ចាស់ផ្ទះអាល់បាគី្វាទី2ទលំ2នៅក្នុងក្របខ័ណ្ឌលីកកម្ពុជារបស់ប្រទេសអារ៉ាប៊ីសាអូឌីតបាទឃើញថាអតីតចៃលីភីប៊ូលុនដូ5សម័យរូបនេះសុទ្ធគ្រាប់ទី1ក្នុងការបង្ហាញខ្លួនពីប្រកួតឲ្យក្រុមអាល់ណាស៊ើចុងក្រោយ ហើយ analisa ឈរទីកុំព្យូទ័ររាងមានគឺ34បន្ទុកក្នុងការប្រកួត15ដងហើយតាមពីក្រោយមាន alba គឺ sabat គឺស្ថិតនៅចំណាត់ថ្នាក់ទី2ហើយ analisa ត្រូវជួបជាមួយនឹងក្រុម alvanha គឺបន្តទៀតផងដែរដលៃនៅក្នុងក្របខ័ណ្ឌសេរី A របស់ប្រទេសអ៊ីតាលីឯនោះវិញលោកចូសេមារីញូប្រ ස ពមែនតែនគឺកាន់តែខ្លាំងឡើងហើយបជួយឲ្យក្រុមរូម៉ាយកឈ្នះអេមប៉ូលីគឺ2-0 បាទគឺដែលធ្វើបានដោយកីឡាករโรเกอร์អ៊ីមបាណេសនិងខាមីអប្រាហាំលទ្ធផលបែបនេះរូម៉ាមាន40ពិន្ទុប្រគួត21ដងឈរនៅលេខ3អេមប៉ូលីមានតែ26ពិន្ទុតែបំណោះដលែកបាទគឺអ៊ីនទើមីឡានបាទគឺមីឡានដែល B mate យកបីនេះកីឡាករអាសង់ទីនបាទកីឡាករមាតីណេសសុតមួយគ្រាប់នៅនាទី34ជួយឲ្យអ៊ីនទើមីឡានយកឈ្នះក្រុមជើងឯចាស់ AC មីឡានមួយទល់នឹង0 បាហើយលទ្ធផលបែបនេះវាធ្វើឲ្យក្រុម Inter Milan មាន43ពិន្ទុប្រកួត21ដងបា AC Milan ធ្លាក់ទៅលេខ6មាន38ពិន្ទុដែលបំណោះដល់ឡែកបាគឺ Napoli សង្ឃឹមថានឹងទទួលបានជើងឯក Serie A ជាលើកដំបូងក្នុងរយៈពេល36ឆ្នាំយប់មិញនេះក្រុមបាគឺ Lok Spelletti បាគឺ Luciano Spalletti ទទួលបាន3ពិន្ទុទៀតបន្ទាប់ពីឆ្នាំម្ចាស់ផ្ទះ Spencea 3ទល់នឹង0 និងលោកកីឡាករ Victor Osimhen បាទសុទ្ធបានពីរគ្រាប់តែម្នាក់ឯងធ្វើឲ្យក្រុម Napoli <laughs> ប្រកួត21ដងមាន56ពិន្ទុចំណែក Spencer បាទមាន18ពិន្ទុតែប៉ុណ្ណោះអរគុណប្រិយមិត្តអ្នកទស្សនាជនជាទីមេត្រីបាទរឿងរ៉ាវកីឡាប្រឹកនេះបានជាមកដល់ទីបញ្ចប់បាទយើងត្រូវហាត់ប្រាណដល់អ្នកគ្នាដើម្បីសុខភាពរាងកាយຫມោះមុនបងប្អូនបាទជាវៀងឲ្យឆ្ងាយការប្រើគ្រឿងញៀនវាបំផ្លាញអនាគតនិងជីវិតរបស់លោកអ្នកហើយក៏សូមអរគុណដល់ Home Sport ដែលបានផ្ដល់សម្ពាធបំពេកដល់ស្រស់ស្អាតសម្រាប់ខ្ញុំបាទផងដែរបាទ នៅពេលក្រោយទូរទស្សន៍និកជនបានតាមដាននៅព័ត៌មានសិល្បៈកសិកម្មនៅពេលនេះគណៈធីរបស់យើងសូមពេលសម្រាប់បន្តិចសិន